បាទសូមជំរាបសួរបងប្អូនយើងទាំងអស់គ្នាខ្ញុំបាទសម្បូរគឺជាមេជាងម្ចាស់ហាងលំតហងឡាលីគុងបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីដំណើរការទាំងស្រុងនៃការផ្លាស់ប្ដូរប្រេងសិននៅហាងរបស់យើងខ្ញុំអញ្ចឹងចង់ដឹងថាតើការបដូរប្រេងសិនមកកំប៉ុងចំពោះម៉ូតូអសង្ឃតើយើងចាយពេលប៉ុណ្ណាហើយជាងបច្ចេកទេសរបស់យើងគាត់នឹងត្រួតពិនិត្យចំណុចណាខ្លះជូនពុកម៉ែបងប្អូនជាពិសេសសម្រាប់បងប្អូនដែលមានចម្ងល់ថាម៉ូតូបងប្អូនជិះច្រើនគីឡូដីហើយឬក៏បងប្អូនទិញម៉ូតូដែលទឹកពីគេអញ្ចឹងតើគួរប្រើប្រេងដូចនឹងម៉ូតូថ្មីដែរទេឬក៏យ៉ាងណាបាទអញ្ចឹងចង់ដឹងកាន់តែច្បាស់សូមតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទបាទអញ្ចឹងសម្រាប់ការផ្លាស់ប្ដូរប្រេងសិនបងប្អូនចំណាយពេលតែ5នាទីនិងទទួលបានការត្រួតពិនិត្យម៉ូតូជាច្រើនចំណុចពីជាងជំនាញរបស់យើងផងដែរអញ្ចឹងមិនថាម៉ូតូបងប្អូនប្រើប្រាស់ច្រើនគីឡូដីហើយម៉ូតូបងប្អូនជាសេរីទាបឬក៏សេរីខ្ពស់គឺយើងប្រើប្រាស់ប្រេងគឺដូចគ្នាបាទអញ្ចឹងសម្រាប់ម៉ូតូអសង្ឃគឺបងប្អូនប្រើប្រេងប្រភេទប៉តេនេះស្តង់ដាចាសូ MA ដែលមានលេខកំហាប់30បាទអញ្ចឹងម៉ូតូបងប្អូនជា03 04 05ក៏ដោយក៏យើងប្រើប្រេងនេះដូចគ្នាមិនថាម៉ាស៊ីនចាស់ឬក៏ម៉ាស៊ីនថ្មីដែលជួយឲ្យម៉ាស៊ីនបងប្អូនស្ទុះខ្លាំងស៊ីសាំងតិចផងដែរហើយចំណាយថ្លៃចុះចូលតិចផងដែរបាទអញ្ចឹងអរគុណណាស់សម្រាប់ការតាមដានវីដេអូមួយនេះបាទអញ្ចឹងក៏សូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា